សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹង សូមគោរពជំរាបសួរ ថ្ងៃនេះយើងបាត់ចំណេះដឹងមួយចែករំលែកដល់អ្នក YouTuber ទាំងអស់ជាទីរាប់អានទាក់ទងនឹងរបៀបខ្លែមនៅយក copyright ដែលវីដេអូយើងបានផុសទៅជាប់ copyright ជាមួយនឹង set function យើងចូលទៅកម្មវិធី YouTuber របស់យើងក៏បានឬក៏យើងចូលទៅក្នុង account Gmail របស់យើងដែលយើងបង្កើតជាមួយនឹង YouTube ហ្នឹងហើយទៅរកជំនួយពិសេសដែល YouTube ចាំឲ្យយើងដែលខ្ញុំទំទោះទៅថ្មីថ្មីកាលពីថ្ងៃ2អញ្ចឹងនេះផងចំណុចក្រហមសវាយក្រហម YouTube 2ហ្នឹងខ្ញុំយើងចុចលើវាទៅហើយយើង scroll មករកពាក្យថា view claim detail ពីគេចុចលើពាក្យហ្នឹងមកដើម្បី claim claim ហ្នឹងគឺអះអាងថារបស់យើងហ្នឹងពិតជាមានខ្លួនឯងមិនមែនយើងយកពីគេទាំងដល់លន់ទេយើងធ្វើដោយខ្លួនឯងតែវាជាប់តិចតួចដូចជារូបភាពឬក៏សំឡេងណាមួយ clip ណាមួយដែលវាជាប់ copyright អញ្ចឹងក្រុមហ៊ុន YouTube វាបោះមកជាប់ហើយយើងនឹងវៃ advance យកវាមកវិញអញ្ចឹងយើងមើលទៅវីដេអូយើងដែលជាប់យើងចូលទៅវីដេអូ manager មកអូខេឥឡូវយើងចូលមកដល់យើងយកពាក្យវីដេអូ manager បានយើងអាចស្វែងរកនៅវីដេអូដែលជាប់ copyright បានអញ្ចឹងវាពឹងទៅ load មកហើយនេះអញ្ចឹងយើងមើលទាំងអស់វីដេអូណាដែលមានសញ្ញារូបដុល្លារនៅផែនដីហ្នឹងមានន័យថាអាចរកលុយជាមួយ YouTube បានចំណែកវីដេអូដែលក្រោយគេដែលខ្ញុំផុសខាងលើនេះមានដែរតែគេដាក់អក្សរ C មកយើងមើលតាមទូរស័ព្ទគឺ copyright ខាងក្រោមដាក់ copyright diffusion process មែនតែខ្ញុំបានស្នើសុំមួយមិញហើយឥឡូវនៅសុំមួយទៀតឥឡូវយើងចុចទៅលើ copyright ហ្នឹងមកអញ្ចឹងវាលោតមកនៅម្ចាស់ license ដែលជាប់លើប័ណ្ណចម្រៀងហ្នឹងគឺមាន2ខាងលើនេះខ្ញុំបានសប់មួយហើយនៅខាងក្រៅឥឡូវយើងចាប់ដើមដំណោះយើងចុចពាក្យ file diffusion អញ្ចឹងវាលោតទៅហើយបន្តទៀតយើងស្រោបពីក្រោមឡើងលើវិញណាចូលឡើងលើយើងខ្លិចប្រអប់ទី2ដែលនិយាយថា use made the content meet the legal requirement for the use of fair ទុកបាទចុចលើ continue មកតបទៀតយើងខ្លិកនៅលើពាក្យ I am sure that my video ហើយយើងអាច copy ចម្ដងជើងនឹងលើបត់ដល់ខ ாய் មកពីទាំងអស់មកហើយយកមកទុកយកពាក្យគប់មកហើយយើងយកពាក្យ continue តបទៀតនៅក្នុងប្រអប់នេះជើងផាស់ពាក្យយើងគប់ពីវិញគឺចំណងជើងបទចម្រៀងឬក៏ចំណងជើងវីដេអូយើងមកយកពាក្យ access I have ទៅនេះគូគ្រឹះនេះមួយទៀតហើយនឹងប្រអប់ផ្សាយកែឆើយើងថាចំណងជើងជំរឿនមកយកពាក្យ continue តោះមកទៀតយើងយកពាក្យ submit diffusion ហើយចុចពាក្យថា okay ជាការស្រេចហើយទៅទៅហើយដែរតោះទៀតវានឹងលុតមកទំព័រដើមវិញបញ្ជាក់ថា2ចំណុច
នឹងយើងគង់ទៅផ្ញើទៅហើយតបយើងផ្ញើទៅហើយយើងត្រូវរងចាំវាយ៉ាងលឿនក៏2ម៉ោងដែរបាទយ៉ាងយូរអាច3 4ថ្ងៃឬក៏មួយអាទិត្យតែបើយើងច្បាស់មើលក្នុងគ្រូកាវានេះខាងលើគេដាក់ថាយក copyright issued is currently being reviewed by copyright owner អញ្ចឹងមានន័យថាយើងស្នើសុំហ្នឹងយើងគប់ផ្ញើ email ដែលយើងស្នើសុំនេះទៅកាន់ម្ចាស់ license ដំបូងផងមុនគេហ្នឹងបន្តទៅទៀតយើងរងចាំរយៈពេល30ថ្ងៃដើម្បីដំណើរការក្នុងការអនុម័តឲ្យយើងណាអញ្ចឹងយើងរងចាំទៅយ៉ាងយូរ30ថ្ងៃវាឆ្លើយតបហើយអញ្ចឹងវីដេអូខ្លីនេះគឺមានតែប៉ុណ្ណេះទេចែកជូនបាទបន្តអំពីយើងស្នើសុំដើម្បីលុបនៅ copyright ឬក៏ claim copyright អញ្ចឹងរយៈពេលមួយយប់គឺនៅវេលាម៉ោង 3:30 នាទីទីភ្លឺឃើញ message របស់ក្រុមហ៊ុន YouTube ផ្ញើសារមកដែលយើងបានស្នើសុំអញ្ចឹងយើងមើលគេសេមកនេះ good news after review your dispute Warner Chappell 2 has decided to release their copyright claim on your video YouTube អញ្ចឹងមានន័យថាក្រុមហ៊ុន Chappell នេះបានយល់ព្រមសម្រាប់ដកជាប់ copyright ពី video របស់យើងដែលយើងបានបង្ហោះអញ្ចឹងឃើញថាកាសនាសំរបស់យើងពិតជាបានសម្រាប់ដូចដែលយើងបានរំពឹងទុកអញ្ចឹងសង្ឃឹមថាបងប្អូនយើងដែរបានបង្ហោះវីដេអូឬជាប់នៅ copy right claim នេះយើងអាចស្នើសុំតាមរបៀបដែលខ្ញុំបង្ហាញនេះសង្ឃឹមថាបានសម្រាប់ជាច្រើនណាភាគតិចណាដែលអត់បានសម្រាប់សូមអរគុណដែលបានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់សូមមើលលីងខាងក្រោមដើម្បីទស្សនាវីដេអូជាច្រើនទៀតទាក់ទងនឹងចំណេះដឹងខាង YouTube សូមអរគុណសូមជម្រាបលា